តៃវ៉ាន់ប្រាប់ទៅចិនដីគុកវិញថាតៃវ៉ាន់អត់ខ្លាចញាតិឡើយបើទោះបីជាការបញ្ជូនយន្តហោះចម្បាំងជិត40គ្រឿងពីសំណាក់ចិនដីគុកមកគៀកកោះតៃវ៉ាន់ក៏ដោយនៅក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះទីក្រុងបេកាំងបង្កើនសកម្មភាពយោធាកាន់តែខ្លាំងឡើងទាំងផ្លូវទឹកនិងផ្លូវអាកាសនៅតំបន់ជុំវិញកោះតៃវ៉ាន់ហើយសម្បីត្រឹមតែរយៈពេល24ម៉ោងកន្លងមកនេះចិនបានបញ្ជូនយន្តហោះចម្បាំងទំនើបចំនួន40គ្រឿងចូលទៅកាន់តំបន់កំណត់ព្រំដែនអាកាសរវាងតៃវ៉ាន់ក៏ប៉ុន្តែត្រូវបានកងទ័ពអាកាសរបស់ក្រុងតៃប៉េដេញស្ទាក់ឲ្យត្រឡប់ថយក្រោយវិញសារព័ត៌មាន Channel New Asia បានចេញផ្សាយកាលពីថ្ងៃប្រហ័សទី22ធ្នូថាក្រសួងការបរទេសតៃវ៉ាន់បានបញ្ជាក់នៅថ្ងៃប្រហ័សនេះថាកងទ័ពអាកាសតៃវ៉ាន់បានបើកយន្តហោះប្រដេញជាមួយនឹងការបញ្ចេញការព្រមានដល់យន្តហោះចម្បាំងរបស់ចិនចំនួន39គ្រឿងដែលបានចូលមកកាន់តំបន់កំណត់ព្រំដែនការពារដែនអាកាសរបស់តៃវ៉ាន់នាភាគខាងត្បូងកោះមួយនេះតៃវ៉ាន់តែងតែត្អូញត្អែរដដែលៗអំពីសកម្មភាពរបស់កងទ័ពអាកាសចិនអំពីសកម្មភាពរបស់កងទ័ពអាកាសរំដោះប្រជាជនចិននៅក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះដែលតែងតែហោះមកចូលជារឿយៗរំលោភមកលើតំបន់កំណត់ការពារដែនអាកាសនៅភាគខាងត្បូងដែនកោះរបស់ខ្លួនក្រសួងការពារជាតិតៃវ៉ាន់បានបញ្ជាក់នៅក្នុងរបាយការណ៍លម្អិតអំពីសកម្មភាពរបស់កងទ័ពអាកាសចិនដែលបានរំលោភមកលើតំបន់របស់ខ្លួននៅក្នុងរយៈពេល24ម៉ោងចុងក្រោយនេះថាជាការឈ្លានពានរបស់ចិននៅថ្ងៃប្រហ័ននេះរួមមានយន្តហោះប្រដេញចំនួន21គ្រឿងយន្តហោះទម្លាក់គ្រាប់បែកប្រភេទ H6 ចំនួន4គ្រឿងនិងយន្តហោះប្រឆាំងនាវាមួយទឹកផងដែរក៏ប៉ុន្តែជាការឆ្លើយតបវិញតៃវ៉ាន់បានបញ្ជូនយន្តហោះប្រយុទ្ធបណ្ដេញយន្តហោះចិនទាំងនោះជាមួយនឹងការបញ្ចេញការព្រមានស្របពេលមីស៊ីលរបស់ដែនកោះមួយនេះបានតាមដានយ៉ាងដិតដល់លើសកម្មភាពហោះហើររបស់កងទ័ពអាកាសចិនការគម្រាមកំហែងរបស់ទីក្រុងប៉េកាំងធ្វើឲ្យតៃវ៉ាន់បង្កើនកញ្ចប់ថវិកាលើវិស័យការពារជាតិរាប់ពាន់លានដុល្លារដោយទិញគ្រឿងសឹកទំនើបពីសហរដ្ឋអាមេរិកបន្ថែមលើពីនេះបន្ថែមពីការទិញគ្រឿងសឹករបស់ក្រុងតៃប៉េនោះក្រុងវ៉ាស៊ីនតោនក៏បានរៀបចំកញ្ចប់ជំនួយសន្តិសុខជួយដល់អ៊ុយក្រែនរហូតដល់ទៅ10,000,000,000ដុល្លារផងដែរសម្រាប់រយៈពេល5ឆ្នាំជាមួយគ្នានេះដែររដ្ឋាភិបាលទីក្រុងតៃប៉េក៏បានអះអាងដែរថាវិទ្យាស្ថានវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាជាតិចុងសានដែលជាវិទ្យាស្ថានស្រាវជ្រាវនិងអភិវឌ្ឍរបស់ក្រសួងការពារជាតិតៃវ៉ាន់នៅសប្តាហ៍នេះកំពុងតែធ្វើសមយុទ្ធបាញ់មីស៊ីលនៅលើឆ្នេរសមុទ្រនិភាអាគ្នេយ៍នៃកោះមួយនេះផងដែរចិនតែងតែអះអាងអំពីអធិបតេយ្យភាពរបស់ខ្លួននៅលើកោះតៃវ៉ាន់ជាមួយនឹងការអះអាងនោះក្រុងប៉េកាំងមិនដែលបដិសេធអំពីការប្រើប្រាស់កម្លាំងយោធាដើម្បីរឹបអូសយកកោះនេះមកគ្រប់គ្រងវិញនោះឡើយដែលរដ្ឋាភិបាលទីក្រុងតៃប៉េតែងតែបដិសេធការអះអាងរបស់ចិនដោយលើកឡើងថាតៃវ៉ាន់ចង់បានសន្តិភាពប៉ុន្តែនឹងការពារខ្លួនប្រសិនបើមានការវាយប្រហារពីចិនដីគោកមែននោះចំពោះអត្ថបទព័ត៌មាននេះសូមចាប់តែប៉ុណ្ណេះសូមអរគុណសូមគោរពលា